មានតែខ្លួនយើងខ្លាំងទេតើមានអ្នកខ្លាំងជាងយើងមកជួយយើងកុំរំពឹងដល់ណាជួយយើងក្រៅពីយើងខ្លួនឯងប្រសិនបើយើងសរោពោះមន់ហើយយើងចាំឲ្យគេជួយយើងគឺគ្មានថ្ងៃនឹងអ្នកនឹងមកជួយយើងទេយើងមិនចេះយើងគ្មានសមត្ថភាពយើងគ្មានលទ្ធភាពគ្មានចំណេះដឹងហើយយើងចាំឲ្យទេវតាឬក៏នរណាមកជួយយើងគឺគ្មាននរណានឹងជួយយើងទេចង់ឲ្យព្រំលិខិតចង់ឲ្យទេវតាជួយយើងចង់ឲ្យមានធម៌តតែយើងប្រកែយើងខ្លាំងយើងរីចម្រើនយើងមានសមត្ថភាពមានលទ្ធភាពនៅពេលដែលយើងមានទាំងអស់ហ្នឹងណាគឺយុទ្ធធម៌នឹងមានចំពោះយើងព្រំលិខិតនឹងល្អចំពោះយើងជោគជ័យក៏មានចំពោះយើងដែរបាទជំរាបសួរសម្រាប់ត្រង់ឯកឧត្តមបងប្អូនពុកម៉ែបងប្អូនទាំងអស់ជាទីគោរពប្រអានពិសេសគឺ fan របស់ខ្ញុំបាទកំហៀងថ្ងៃនេះខ្ញុំបាទកំហៀងមានប្រធានបទថ្មីមួយទៀតចង់ចែករំលែកជូនទៅដល់បងប្អូនពុកម៉ែពិសេសយុវជនកម្ពុជាទាំងអស់ជាទីរាប់អានដែលប្រធានបទថ្ងៃនេះគឺទាក់ទងទៅនឹងរឿងសង្គមនិងជីវិតរស់នៅប្រចាំថ្ងៃគឺទាក់ទងនឹងថាព្រំលិខិតហើយនឹងយុត្តិធម៌ខ្ញុំធ្លាប់និយាយលេងថាព្រំលិខិតគឺជាលិខិតតាព្រំហើយក៏មានប្រិយមិត្តជាច្រើនគាត់បាន comment មកគាត់បាន chat មកលេងថាចេះតែនឹកឃើញពីនិយាយគឺជារឿងពិតមួយដែលថានៅលើโลกនេះព្រំលិខិតគឺមានពិតនៅក្នុងពិភពលោកយើងនេះតាព្រំគឺមានពិតហើយទាំងព្រំលិខិតគឺចេញពីតាព្រំគឺចេញពីមនុស្សអញ្ចឹងមនុស្សគឺជាអ្នកបង្កើតតាព្រំគឺជាអ្នកកំណត់ព្រំលិខិតអញ្ចឹងព្រំលិខិតគឺបានមកមនុស្សជាបង្កើតមានបុគ្គលជាច្រើនដែលគាត់បរាជ័យទាំងការសិក្សាការងារនិងជីវិតគាត់បានទម្លាក់កំហុសទៅលើព្រំលិខិតគាត់ថាមកពីព្រំលិខិតហ្នឹងហើយបានធ្វើគាត់ក្រប៉ុន្តែគាត់អត់បានដឹងថាហេតុអ្វីមកគាត់ក្រពិតប្រាកដទេការនៅក្មេងដើរទៅលេងមិនរៀនសូត្រទេពេលធំឡើងចំណេះវិជ្ជាអត់មានរកការងារល្អអត់បានមានតែការងារដែលមិនសូវល្អប្រាក់ខែតិចនៅពេលដែលគាត់មិនចេះគាត់មិនអាចធ្វើការបានតំណែងធំដុំប្រាក់ខែច្រើននៅពេលដែលគាត់មិនចេះគាត់មិនអាចបង្កើតអាជីវកម្មរស់ស៊ីខ្លួនឯងបានទេធ្វើអាជីវភាពគាត់ក្រគាត់លំបាកគាត់បែរជាបន្ទោសថាមកពីព្រំលិខិតប៉ុន្តែហេតុអ្វីគាត់មិនមើលថាហេតុអ្វីបានជាគាត់ពីដើមមកពីក្មេងមិនខំរៀនខំដើរទៅលេងហេតុអ្វីពេលធំឡើងមិនខិតខំធ្វើការក៏នៅតែដើរទៅលេងធ្វើរឿងអត់ប្រយោជន៍នៅពេលដែលអ្នកនៅក្មេងអ្នកមិនខិតខំរៀនសូត្រដើម្បីចំណេះវិជ្ជាទេនៅពេលដែលអ្នកធំឡើងអ្នកមិនខិតខំធ្វើការដើម្បីរកស៊ីផងធ្វើការផងខិតខំប្រឹងប្រែងទេនោះអ្នកនឹងមិនអាចទទួលអ្វីល្អបានទេនឹងគឺអ្នកទទួលអ្វីមិនល្អហើយអ្នកបាននិយាយថាគឺមកពីព្រំលិខិតប្រកាសគឺព្រំលិខិតហើយព្រំលិខិតគឺត្រង់ថាលិខិតតាព្រំដែលគាត់បានសរសេរតាមអ្វីដែលអ្នកបានធ្វើតាំងពីដើមមកបើពីដើមមកតាំងពីក្មេងអ្នកមករៀនគឺព្រំលិខិតកំណត់ថាអ្នកឯងមិនចេះពេលដែលអ្នកឯងធំឡើងទៅធ្វើការក៏ដោយទៅរកស៊ីក៏ដោយបើមិនចេះព្រំលិខិតបានកំណត់ថាអ្នកឯងនឹងបរាជ័យមិនអាចជោគជ័យបានអញ្ចឹងអ្នកណាក៏ដោយដែលបរាជ័យហើយនិយាយតែព្រំលិខិតគឺជារឿងពិតព្រំលិខិតហ្នឹងគឺតាព្រំគាត់សរសេរឲ្យមនុស្សខ្លួនឯងជាអ្នកបង្កើតអញ្ចឹងបានគេនិយាយថាធ្វើអីបានហ្នឹងបុគ្គលផ្សេងមួយទៀតគាត់ជោគជ័យគាត់បាននិយាយពីថាអរគុណព្រំលិខិតដែលធ្វើគាត់ជោគជ័យខ្ញុំនិយាយថាមិនបាច់អរគុណព្រំលិខិតឲ្យមិនបាច់អរគុណព្រំលិខិតទេដែលជួយឲ្យជោគជ័យព្រោះអីព្រំលិខិតគឺយើងខ្លួនឯងជាអ្នកបង្កើតឧទាហរណ៍ថាបើនៅក្មេងខំរៀនឲ្យចេះឲ្យច្រើនរៀនចំណេះជំនាញបច្ចេកវិទ្យាគ្រប់យ៉ាងចេះច្រើនពេលធំឡើងចូលធ្វើការឲ្យគេក៏ដោយរកស៊ីខ្លួនឯងក៏ដោយគឺយើងត្រូវខិតខំប្រឹងប្រែងគ្មានទីបញ្ចប់ការខិតខំគ្មានទីបញ្ចប់នោះយើងនឹងទទួលផលមកវិញដោយបំណងហើយប្រសិនបើយើងធ្វើការឲ្យអ្នកដទៃយើងខិតខំគ្មានទីបញ្ចប់ធ្វើការប្រឹងប្រែងអ្វីដែលយើងទៅវិញគឺទី1តំណែងយើងនឹងឡើងប្រាក់ខែយើងនឹងបានច្រើនផលយើងបានច្រើនជាងមុនប៉ុន្តែបើយើងធ្វើអាជីវកម្មក្រុមហ៊ុនយើងនឹងរីកចម្រើនផលប្រយោជន៍កាន់តែច្រើនមុខមាត់កាន់តែឡើងខ្ពស់ពេលដែលយើងបានអញ្ចឹងយើងអរគុណព្រំលិខិតខ្ញុំថា
អរគុណខ្លួនឯងទៅព្រំលិខិតរបស់យើងគឺយើងជាអ្នកបង្កើតឡើងខ្លួនឯងបើពីក្មេងរៀនសូត្រចេះដឹងព្រំលិខិតកំណត់ថាថ្ងៃក្រោយអ្នកឯងនឹងធ្វើការងារធំពេលដែលអ្នកឯងធ្វើការធំហើយព្រំលិខិតកំណត់អ្នកឯងនឹងជោគជ័យអញ្ចឹងជារួមព្រំលិខិតត្រូវបានកំណត់និងបង្កើតឡើងដោយបុគ្គលនោះតែម្ដងអញ្ចឹងសំណូមពរខ្ញុំថ្ងៃក្រោយទោះបីជានរណាក៏ដោយដែលបរារីជោគជ័យកុំបន្តោសលើព្រំលិខិតអ្វីដែលត្រូវបន្តរកិតគឺខ្លួនយើងហ្នឹងហ្មងបើយើងមិនរៀនមិនខំគឺយើងនឹងបរាជ័យយើងមិនរីកចម្រើនទេហើយបើយើងខិតខំរៀនសូត្រខំប្រឹងធ្វើការយើងនឹងជោគជ័យក្នុងជីវិតរួមជារួមមកវិញគឺព្រំលិខិតគឺមនុស្សជាអ្នកបង្កើតនេះគឺយើងព្រំលិខិតហើយរឿងជាច្រើនទៀតមនុស្សជាច្រើនក៏បានលើកថាមិនមានយុត្តិធម៌ទេនៅលើលោកបៃតាទស្សនវិជ្ជាសូក្រាតបាននិយាយថាប្រសិនបើអ្នកចង់យកយុត្តិធម៌តួតែអ្នកបើកភ្លើងកណ្ដាលថ្ងៃដើររកយុត្តិធម៌ចឹងបានអ្នកខ្លះថាអត់មានយុត្តិធម៌ខ្ញុំសួរតើយុត្តិធម៌គឺជាអ្វីយុត្តិធម៌គឺជាអ្វីដែលមនុស្សទទួលបានហើយខ្លួនឯងពេញចិត្តនៅពេលដែលយើងទទួលបានអ្វីយើងពេញចិត្តគឺយើងនឹងប្រើពាក្យថាយុត្តិធម៌ណានៅពេលដែលយើងទទួលនៅអ្វីដែលយើងមិនពេញចិត្តឬក៏ផលបច្ច្រាស់នៃការរំពឹងទុកយើងនិយាយពាក្យថាអយុត្តិធម៌ជាទូទៅពាក្យថាយុត្តិធម៌និងអយុត្តិធម៌គឺវាដូចគ្នាយុត្តិធម៌និងអយុត្តិធម៌ដូចគ្នាអ្វីដែលខុសគ្នាគឺអ្នកនិយាយគាត់ចង់និយាយពីអីហើយគាត់បានឲ្យមកវិញប្រសិនបើអ្នកនិយាយគឺគាត់សប្បាយចិត្តគាត់បានដោយអ្វីដែលគាត់បានប៉ងគឺគាត់និយាយយុត្តិធម៌ប៉ុន្តែបើអ្នកនិយាយហ្នឹងគឺគាត់មិនសប្បាយចិត្តគាត់មិនបានដោយអ្វីដែលគាត់ប៉ងទេគឺគាត់និយាយអយុត្តិធម៌ចឹងហើយបានជាគេតែរំលឹកហើយខ្ញុំក៏តែនិយាយដែរថាបើចង់ឲ្យព្រះជួយយើងទើបជួយខ្លួនឯងឆ្លងកាត់បទពិសោធន៍ជីវិត20ឆ្នាំនៃការធ្វើវិជ្ជាកម្មរស់នៅពាក់កណ្ដាលជីវិតខ្ញុំតែងតែចូលលើកគោលការណ៍មួយដែលចង់ជំរុញឲ្យយុវជនកម្ពុជាទាំងអស់ឲ្យដឹងថាមានតែខ្លួនយើងខ្លាំងទេទើបមានអ្នកខ្លាំងជាងយើងមកជួយយើងកុំរំពឹងដល់ណាជួយយើងក្រៅពីយើងខ្លួនឯងប្រសិនបើយើងសរោពងមន់ហើយយើងចាំឲ្យគេជួយយើងគឺគ្មានថ្ងៃនឹងអ្នកនឹងមកជួយយើងទេយើងមិនចេះយើងគ្មានសមត្ថភាពយើងគ្មានលទ្ធភាពគ្មានចំណេះដឹងហើយយើងចាំឲ្យទេវតាឬក៏នរណាមកជួយយើងគឺគ្មាននរណានឹងជួយយើងទេចង់ឲ្យព្រំលិខិតចង់ឲ្យទេវតាជួយយើងចង់ឲ្យមានធម៌តតែយើងបកកែយើងខ្លាំងយើងរីចម្រើនយើងមានសមត្ថភាពមានលទ្ធភាពនៅពេលដែលយើងមានទាំងអស់ហ្នឹងណាគឺយុត្តិធម៌នឹងមានចំពោះយើងព្រំលិខិតនឹងល្អចំពោះយើងជោគជ័យក៏មានចំពោះយើងដែរអញ្ចឹងជារួមប្រសិនបើយើងចង់បានយុត្តិធម៌តតែយើងបកកែយើងមានសមត្ថភាពចំណេះដឹងលទ្ធភាពឡើងហើយប្រសិនបើយើងមិនមានទេគឺយើងទទួលមិនល្អហើយកុំបន្ទោសថាអត់មានយុត្តិធម៌ពីព្រោះអ្វីក៏ដោយគឺមនុស្សបង្កើតកុំបន្ទោសទេវតាអ្នកខ្លះថាទេវតាអយុត្តិធម៌ណាមិនជួយគាត់ទេខ្ញុំថាទេវតាគឺយុត្តិធម៌ណាទេវតាយុត្តិធម៌នឹងត្រឹមត្រូវផុតគឺទេវតាជួយតែមនុស្សដែលចេះជួយខ្លួនឯងប្រសិនបើយើងចេះជួយខ្លួនឯងគឺមានតែយើងចេះបង្កើតសមត្ថភាពឲ្យខ្លួនឯងយើងចេះបង្កើតលទ្ធភាពឲ្យខ្លួនឯងយើងមានចំណេះដឹងហើយគឺទេវតានឹងមកជួយយើងហើយផ្ទុយមកវិញប្រសិនបើយើងជាមនុស្សមិនមានសមត្ថភាពចំណេះដឹងសរោពងមន់គ្មានលទ្ធភាពអត់លុយហើយយើងរំពឹងលើនរណាជួយយើងឲ្យធ្វើធំវាអត់មានទេវាអត់មានតម្រងពីព្រោះយុត្តិធម៌ឬក៏ទេវតាគឺសម្រាប់បុគ្គលដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់គឺមានទាំងចំណេះដឹងមានទាំងលទ្ធភាពមានទាំងសមត្ថភាពគឺទាំងអស់ហ្នឹងបានមានយុត្តិធម៌ត្រឹមត្រូវហើយខ្ញុំថែមពីមួយម៉ាត់ទៀតដែលខ្ញុំអាសានិយាយដែរប្រវត្តិសាស្ត្រត្រូវបានសរសេរដោយអ្នកឈ្នះធម្មតារឿងជាច្រើនគឺអ្នកឈ្នះជាអ្នកសរសេរអញ្ចឹងបើសិនជាចង់បានល្អគឺទោះឲ្យយើងឈ្នះថ្ងៃនេះខ្ញុំសូមរំលឹកឡើងវិញពីមួយម៉ាត់ថាប្រសិនបើយើងចង់ឲ្យនរណាជួយយើងដំបូងគឺយើងត្រូវចេះជួយខ្លួនឯងឲ្យទៅរីកចម្រើនសិននៅពេលណាដែលយើងមិនទាន់រីកចម្រើនយើងនៅបាត់បង់យើងនៅសរោពងមន់គ្មាននរណានឹងមកជួយយើងទេ
គ្មាននរណាជួយទេនៅពេលដែលយើងរីកចម្រើនមួយកម្រិតហើយគឺនឹងមានមនុស្សមកជួយយើងមកកម្រិតនៅពេលដែលរីកចម្រើនកាន់តែខ្លាំងកាន់តែធំនឹងមានមនុស្សកាន់តែខ្លាំងកាន់តែធំនឹងមកជួយយើងអញ្ចឹងអ្នកដែលជួយយើងជាទេវតារបស់យើងគឺគេនឹងជួយយើងគ្រប់ពេលវេលានៅពេលណាដែលយើងជោគជ័យឬក៏យើងរីកចម្រើនទៅមុខប៉ុន្តែប្រសិនបើយើងគ្មានអ្វីសោះយើងមិនទាន់បានមានទាំងអស់យើងនៅបាត់បង់0ពងមាន់គឺគ្មានទេវតាមកជួយយើងទេជារូបចង់ឲ្យអ្នកដតីជួយយើងចង់ឲ្យទេវតាជួយយើងចង់បានយុត្តិធម៌យើងត្រូវចេះជួលខ្លួនឯងតាមរយៈការពង្រឹងសមត្ថភាពតាមរយៈការពង្រីកលទ្ធភាពតាមរយៈការបង្កើតចំណេះដឹងដើម្បីក្លាយជាមនុស្សពូកែមនុស្សខ្លាំងដែលមានតម្លៃដូចពេជ្រពេលនោះយុត្តិធម៌ពេលនោះទេវតាពេលនោះព្រំលិខិតអ្វីៗច្រើននឹងល្អចំពោះយើងប្រធានបទរបស់ខ្ញុំបាទថ្ងៃនេះមានតែប៉ុណ្្នឹងសូមអរគុណច្រើន